ចំគេបើកវគ្គថ្មីអីទៀតហើយលេងម្ដងបាន18នាក់ចូលដំបូងខ្ញុំស្មានមានតែពួកខ្ញុំតាទងជាតិខ្មែរមើលចុះមើលឡើងបានឃើញអាបែនេះមួយទៀតសំខាន់ដាក់ឈ្មោះចង់ញ៉ាំណាណាទៀតអីក៏ចៃដន្យម្លេះខ្ញុំយកណាណាមកលេងប៉ាប៉ែនឹងដាក់ឈ្មោះចឹងខ្ញុំមិនដឹងតែគេហៅវគ្គអីដែរគេហៅចូលលេងចេះចូលមួយគេទៅហើយវគ្គហ្នឹងលេងបានតែ3នាក់អីអត់ដឹងថាវគ្គហ្នឹងគេលេងមកទៀតចេះយកណាណាមកលេងទៅអត់ដឹងលេង hero អីដែរចូលភ្លាមគេឲ្យយើងរើសអាស្អីគេនេះខ្ញុំនេះមិនដឹងរើសអាមួយណាជំនួយស្អីជួយស្អីទេចេះចុចចុចទៅខ្ញុំមានអារម្មណ៍ថាវាស្តៀងនឹងវគ្គ survivor តែមានអារម្មណ៍ថាដូចមិនមែនហើយនេះគឺជា team fight round ទី1ចាមិនដឹងគេវាយគ្នាមិនទេឃើញតែគេដេញវាយចេះដេញតាមគេទៅខ្ញុំថាវាស្តៀងវគ្គ survivor បន្តិចអត់បន្តិចដោយសារតែ map វារៀងអត់សូវធំដូច survivor ផងហើយមួយទៀតអាកាលមុនគេឲ្យយើងរក item តែអានេះអត់ទេវាឲ្យយើងរើសស្រាប់ស្រាប់ហ្មងចឹងអា round ទី1មិញហ្នឹងខ្ញុំឈ្នះហើយឥឡូវក៏វាឲ្យយើងរើសស្អីគេទៀតដែរនេះហើយយើងបានលុយបានអីទិញ item បន្ថែមអីចឹងណាហើយវគ្គនេះគឺជាវគ្គវាយគ្នា round ទី2ដូចជាអត់មានធ្វើអីសោះក៏ចេញពីផ្ទះមកវាយគ្នាលាន់គូទី2ទឹកទី2គឺបានជ័យជំនះមកខាង team ខ្ញុំទៀតហើយអញ្ចឹងយើងបានលុយបានអីទិញ item បន្តទៀតហើយអានេះគេឲ្យយើងរើសទៀតហើយហើយខ្ញុំមិនដឹងទេអាទឹកទី3នេះចេះចុចចុចទៅបានអីយកនឹងមានអារម្មណ៍ថាខាងគេដូចអន់អន់ដល់ហើយមកពីខ្ញុំទៅលេងដំបូងគេដាក់ bot ឲ្យលេងជាមួយក៏មិនដឹងមួយ round មួយ round វាយគ្នាមិនដល់មួយនាទីផងចូលដល់ round 4នេះឈ្មោះខ្មែរអីខ្មែរដូចយើងដែរអញ្ចឹងប្រហែលជាមិនមែន bot ទេប៉ះអាបែនចង់ញ៉ាំណាណាមកខ្ញុំតែខាងគេដេញវាយគ្នាសុកសុករត់ចូលទៅផ្ទះមីខ្ញុំនេះដាក់ skill fail រហូតតែដោយសារតែ team ខ្ញុំនឹងមាន item រៀងច្រើនដែរអញ្ចឹងមុំមុំងាយ fail ទេអញ្ចឹងអាទឹកទី4នេះឈ្នះទៀតចូលដល់អាទឹកទី5នេះឃើញ fail នេះគេឡើងប៉ុណ្ណាណីមិនដឹងគេពាក់ item ស្អីគេទេកន្លែងហ្នឹងវាមានអញ្ចឹងអីញ៉ៃញ៉ៃទេមានតែអញ្ចឹងឆ្វេងស្ដាំហ្នឹងហើយ fan នេះមានហោះតាណាកើតក្រៅពីកន្លែងជាងហ្នឹងហើយយូសងខ្ញុំនេះហក់តាមទៅវិញទៅមកឡើងត្រឡប់ត្រឡប់ដោយសារតែវគ្គវាយគ្នាដដែលដដែលខ្ញុំកាត់ចោលខ្លះទៅឥឡូវចូលដល់ round ទី7 round ទី8ហើយអាមិនក៏អា round 7ហ្នឹងមកជួបចង់ញ៉ាំណាណាអីណាទៀតហើយវគ្គមុនហ្នឹងខ្ញុំវាយវាងាប់អស់ហើយតាមកដល់វគ្គនេះវាឡើងខ្លាំងដេញវាយខ្ញុំមួយ Franco ងាប់បាត់ចុងក្រោយនៅសល់តែយូសងខ្ញុំជាមួយនឹងអាបែនដេញវាយគ្នាមួយស្មើចុងក្រោយនៅតែអត់ទាន់ដឹងថាវគ្គហ្នឹងគេហៅវគ្គស្អីគេលេងឡើងមួយថ្ងៃខ្ញុំទឹកតែឃើញសូនដេញហើយអត់មាន map ត្រូវដើរទៅណាទេគឺវាយគ្នាតែមួយវងហ្នឹងស្រុបមកអា round 7ហ្នឹងខ្ញុំឈ្នះទៀតចូលមកដល់ round 8នេះគេដាក់បើឲ្យយើងវាយមិនដឹងវាយធ្វើអីទេវាយយក item យក level អីដឹងចូលដល់ទឹកទី9ប្រហែលជាទឹកចុងក្រោយហើយចូលមកហ្នឹងគឺប៉ះជាមួយនឹងអាបែនហ្នឹងទៀតវាល្មមហើយបើ6 team ហ្នឹង bot 4 team ហ្នឹងអញ្ចឹងមានតែ2 team ហ្នឹងហើយគាត់ជួបគ្នា3ដងតែមានគីឡូអីមួយពួកខ្ញុំដោយសារតែពួកខ្ញុំវាយឈ្នះ2ដងហើយប៉ុន្តែបើខ្ញុំលេងតែឯងខ្ញុំដឹងងាប់មុនគេបាត់ហើយនេះអានេះចេះលេងដើរតាមគេត្រុកត្រុកទៅបាន MVP ដែរសំខាន់អាបែននោះវាញ៉ាំណាណាបានម្ដងដែរតាមានអីវគ្គថ្មីហ្នឹងឈៀលឈៀលដែរតាចឹងបើគ្នាយើងលេងរែងលេង classic អីចាញ់មកលេងវគ្គហ្នឹងបាន។